អញ្ញាធរខេត្តបាត់ដំបងចូលបង្ក្រាបឧបករណ៍នៃបទល្មើសនេសាទខុសច្បាប់នៅស្រុកឯភ្នំ Ustrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Award Ustrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នាខេត្តបាត់ដំបងឧបករណ៍នេសាទខុសច្បាប់ចំនួន3ប្រភេទរួមមានសាច់មងលោកចាប់ត្រីនិងបង្គោលសម្រាប់រាំងធ្វើការចាប់ត្រីត្រូវបានកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងធ្វើការដុតបំផ្លាញចោលនៅនឹងកន្លែងនាថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023នេះបន្ទាប់ពីបង្ក្រាបបានក្នុងសកម្មភាពនៃបទល្មើសនេសាទជាក់ស្ដែងនៅក្នុងភូមិសាស្ត្រស្រុកឯភ្នំលោករស្នីឯកសួនសីរានាយកការិយាល័យអប់រំសពនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានថ្លែងប្រាប់ភ្នាក់ងារធីនអឹមប្រចាំខេត្តបាត់ដំបងឲ្យដឹងថាប្រតិបត្តិការចូលបង្ក្រាបបទល្មើសនេសាទក្នុងភូមិសាស្ត្រស្រុកឯភ្នំនេះត្រូវបានធ្វើឡើងក្នុងរយៈពេល2ថ្ងៃពេញគឺចាប់ពីថ្ងៃទី8ដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2023តបតាមយោបល់ដឹកនាំរបស់លោកឧត្តមសេនីយ៍ទូស្នងការសាត់កំសាន្តលោកវរៈស្នេហ៍ឯកភួងច័ន្ទតារាស្នងការរងផែនការងារនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃស្ថាប័នពាក់ព័ន្ធបានចុះបង្ក្រាបបទល្មើសនេសាទមួយករណីនៅក្នុងភូមិសាស្ត្រលោលេខ12ស្ថិតនៅភូមិព្រៃចាស់ឃុំព្រៃចាស់ស្រុកឯភ្នំលោករស្នីឯកបានបញ្ជាក់ថាជាលទ្ធផលនៃប្រតិបត្តិការនេះសម្រេចបានចំនួន2ទីតាំងគឺទីតាំងទី1នៅចំណុចបឹង3បង្ក្រាបបានសាច់មងប្រវែង450ម៉ែត្រលោកចាប់ត្រីចំនួន2គ្រឿងនិងបង្គោលចំនួន170ដើមទីតាំងទី2នៅចំណុចដំណាក់ព្រះអង្គបង្ក្រាបបានសាច់មងប្រវែង550ម៉ែត្រលោកចាប់ត្រីចំនួន2គ្រឿងនិងបង្គោលចំនួន250ដើមសរុបទាំងអស់សាច់មងមានប្រវែង1000ម៉ែត្រលោកចាប់ត្រីចំនួន4គ្រឿងនិងបង្គោលចំនួន420ដើមលោកវរៈស្នេហ៍ឯសួនសីរាបញ្ជាក់បន្ថែមថាសមត្ថកិច្ចគ្រប់ជាន់ថ្នាក់បានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមចូលរួមសហការជាមួយអាញាធរដែនដីនិងសមត្ថកិច្ចពាក់ព័ន្ធរីកាជាបន្តប្រសិនបើឃើញមានករណីប្រព្រឹត្តបទល្មើសនេសាទខុសច្បាប់កើតមាននៅកន្លែងណាដើម្បីឲ្យសមត្ថកិច្ចនិងអាញាធរពាក់ព័ន្ធចុះបង្ក្រាបឲ្យបានទាន់ពេលវេលាក្នុងការថែរក្សាការពារសម្បត្តិធម្មជាតិឲ្យគង់វង្សយូរអង្វែងតទៅទៀត Ustrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Award Ustrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា